និងខ្ញុំសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាយទីទីផ្សារកាងារនិងមុខរបរនាថ្ងៃនេះនាយទីទីផ្សារកាងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងកាងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលសូមនាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់សំខាន់ដែលមានមេតិការដូចតទៅនេះ1. បទយកការស្ដីពីវិធីសាស្ត្រស្វែងរកការងារធ្វើនិងត្រៀមខ្លួនចូលទីផ្សារការងារនៅសាលាបច្ចេកទេសដុនបូស្កូនៅក្នុងខេត្តកែប 2. ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់នៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមប្រិមិត្តទូរទស្សនិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅការលើកកម្ពស់វិស័យអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រូវបានចាត់ទុកជាវិស័យអាទិភាពដ៏ចម្បងរបស់រាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍយុវជនព្រមទាំងជាស្ពានឆ្ពោះទៅកាន់ឱកាសការងារសមរម្យបង្កើនប្រាក់ចំណូលនិងកាត់បន្ថយភាពក្រីក្រដោយបានចែងក្នុងយុទ្ធសាស្ត្រចតកោដំណាក់កាលទី3ដើម្បីកំណើនការងារសមធម៌និងប្រសិទ្ធភាពនៅកម្ពុជាក្រោមការដឹកនាំប្រកបដោយភាពឆ្លាតវៃនិងគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្របតាមគោលនយោបាយខាងលើនេះរាជរដ្ឋាភិបាលបានបង្កើតទីភ្នាក់ងារជាតិមុខរបរនឹងការងារក្នុងឆ្នាំ2009ដែលស្ថិតនៅក្រោមគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលក្រោមការដឹកនាំរបស់ឯកឧត្តមបណ្ឌិតសភាចាសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីទីភ្នាក់ងារជាតិមុខរបរនឹងការងារកំពុងបំពេញតួនាទីដ៏សំខាន់ពីរគឺការផ្ដល់សេវាការងារនិងព័ត៌មានទីផ្សារការងារដល់អ្នកស្វែងរកការងារធ្វើនិយោជកអ្នកផ្ដល់ការអប់រំបណ្ដុះបណ្ដាលនិងសាធារណជនទូទៅនៅមួយកន្លែងដោយងាយស្រួលក្នុងដំណើរការផ្ដល់សេវាខាងលើនេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានកំពុងអនុវត្តយ៉ាងសកម្មនៅសេវាណែនាំអំពីអាជីពនិងការងារដល់យុវជនសិស្សនិស្សិតអ្នកស្វែងរកការងារធ្វើតាមរយៈមជ្ឈមណ្ឌលការងារដែលជាអ្នកផ្ដល់សេវាជួយមុខព្រមទាំងបានចុះផ្សព្វផ្សាយដោយផ្ទាល់ដល់ទីកន្លែងនៅតាមសកលវិទ្យាល័យនានាតាមបណ្ដារាជធានីខេត្តក្រុងទូទាំងប្រទេសជាស្ដែងការពីដើមខែកុម្ភៈឆ្នាំ2015កន្លងទៅនេះមជ្ឈមណ្ឌលការងារខេត្តកំពតរបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងាររៀបចំនៅសិក្ខាសាលានិងពិព័រណ៍ចល័តដល់សិស្សនៃសាលាបច្ចេកទេសដុនបូស្កូខេត្តកែបដោយមានការចូលរួមពីនិស្សិតចំនួនប្រមាណ100នាក់ដោយផ្ដោតសំខាន់លើវិធីសាស្ត្រស្វែងរកការងារធ្វើរបៀបសរសេរប្រវត្តិរូបសង្ខេបលិខិតស្នើសុំការងារការត្រៀមខ្លួនចូលសម្ភាសការងារនិងផ្ដល់ព័ត៌មានទាក់ទងទៅនឹងទីផ្សារការងារនៅក្នុងព្រះរាជាណាចក្រកម្ពុជានាពេលបច្ចុប្បន្នខាងមជ្ឈមណ្ឌលការងារខេត្តកំពតបានមករៀបចំវេទិកាណែនាំអំពីអាជីពដល់និស្សិតសិស្សនិស្សិតដែលរៀននៅសាលាបណ្ដុះបណ្ដាលបច្ចេកទេសដុនបូស្កូខេត្តកែបនៅក្នុងកម្មវិធីណែនាំជូននិស្សិតមគ្គុទ្ទេសក៍អាជីពនេះគឺមាននិស្សិតចូលរួមចំនួនជាង100នាក់តែក្នុងនោះមានជំនាញជាច្រើនមានដូចជាជំនាញមគ្គុទ្ទេសក៍ទេសចរដេសន្តរកិច្ចនិងជំនាញផ្សេងៗទៀតចំណាប់អារម្មណ៍ដែលនិស្សិតបានចាប់អារម្មណ៍នៅក្នុងកម្មវិធីនេះគឺមានការចូលរួមជាមតិជាសំណួរយ៉ាងច្រើននៅក្នុងការស្វែងរកការងារធ្វើសម្រាប់របស់ខ្លួន
ការផ្តល់សេវាណែនាំអំពីសេវាការងារនិងការត្រៀមខ្លួនចូលទីផ្សារការងារនេះមានសារៈសំខាន់ខ្លាំងណាស់ដល់សិស្សនិស្សិតទាំងអស់ដើម្បីជាស្ពានចម្លងពីសាលាទៅកាន់ឱកាសការងារបន្ទាប់ពីបញ្ចប់ការសិក្សាតាមជំនាញឯកទេសនៅគ្រឹះស្ថានអប់រំនិងបណ្ដុះបណ្ដាលបច្ចេកទេសនានាគួរបញ្ជាក់ថាក្នុងមួយឆ្នាំមួយឆ្នាំមានយុវជនប្រមាណពី25ទៅ30ម៉ឺននាក់ដែលត្រូវដល់វ័យឈានចូលទីផ្សារការងារដែលនៅក្នុងនោះមានមួយភាគធំជាសិស្សនិស្សិតទើបបញ្ចប់ការសិក្សាផងដែរដូច្នេះឱកាសការងារនៅក្នុងទីផ្សារការងារដែលមានភាពប្រកួតប្រជែងកាន់តែខ្លាំងឡើងដើម្បីសម្រិតសម្រាំងយកបេក្ខជនដែលមានសមត្ថភាពនិងគុណភាពស្របតាមសក្តីត្រូវការរបស់នយោជកគូបញ្ជាក់ថាដំណើរការនៃអង្គសិក្ខាសាលានេះបានទទួលការគាំទ្រនិងសម្របសម្រួលយ៉ាងពេញទំហឹងពីសំណាក់គណៈគ្រប់គ្រងសាលាបន្ថែមលើនេះសិស្សដែលកំពុងសិក្សានិងត្រៀមបញ្ចប់ការសិក្សាពីសាលាបច្ចេកទេសដុនបូស្កូលក៏បានសម្ដែងនូវការគាំទ្រយ៉ាងខ្លាំងក្លាចំពោះសកម្មភាពនិងសារៈសំខាន់នៃការផ្តល់សេវាណែនាំអំពីឱកាសការងារនិងអាជីពនេះផងដែរខ្ញុំយល់ថាពួកគាត់មានការចាប់អារម្មណ៍ខ្លាំងណាស់ពីព្រោះជាធម្មតានៅពេលដែលគាត់រៀននៅក្នុងសាលាគឺគាត់អត់ទទួលបានបទពិសោធន៍ច្រើនទេពាក់ព័ន្ធជាមួយនឹងការស្វែងរកការងារនៅខាងក្រៅអញ្ចឹងការចែករំលែកនេះគឺជារឿងមួយល្អដែលថានេះឲ្យគាត់យល់ឲ្យគាត់ដឹងថាអូខេមុននឹងគាត់ត្រូវការពេលដែលគាត់ចប់អញ្ចឹងគាត់មានឱកាសថាត្រូវត្រៀមខ្លួនអីគេខ្លះគាត់ត្រូវធ្វើអីគេខ្លះដើម្បីប្រឡូកនៅក្នុងការងារនៅក្នុងខាងក្រៅក្នុងសង្គមពេលបច្ចុប្បន្នហ្នឹងអញ្ចឹងមុននឹងទៅសម្ភាសគាត់ត្រូវរៀបចំឯកសាររបស់គាត់យ៉ាងម៉េចរៀបចំខ្លួនរបស់គាត់យ៉ាងម៉េចហើយការងារប្រភេទណាដែលស័ក្តិសមជាមួយនឹងគាត់ការងារប្រភេទណាដែលគាត់ចូលចិត្តនេះជាដើមលក្ខណៈហើយម្យ៉ាងទៀតនេះគឺជាផ្នែកមួយនៃការអប់រំជាចំណេះដឹងទូទៅមួយដែលជាធម្មតានិស្សិតថ្មីទាំងអស់គួរតែឆ្លងកាត់នៅវគ្គទាំងអស់នេះដើម្បីឲ្យពួកគាត់ទទួលបានបទពិសោធន៍បាទហើយជាចុងក្រោយនេះក៏សូមអរគុណខ្លាំងជាទីបំផុតជាពិសេសចំពោះក្រុមការងាររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលនៅក្នុងថ្ងៃនេះបានផ្តល់ឱកាសដល់ខ្ញុំក៏ដូចជាសិស្សានុសិស្សរបស់សាលាបច្ចេកទេសដុនបូស្កូកែបបានទទួលនៅការវឹកវើបណ្ដុះបណ្ដាលហើយអាចឲ្យគាត់មានឱកាសនៅក្នុងការទទួលបានការងារធ្វើហើយនឹងទទួលបាននៅចំណេះដឹងផ្លែផ្លែកខ្ញុំគិតថាការចូលរួមក្នុងកម្មវិធីនេះពិតជាល្អសម្រាប់ខ្ញុំពីព្រោះថានៅពេលដែលខ្ញុំចេញទៅខ្ញុំងាយស្រួលក្នុងការស្វែងរកការងារនិងងាយស្រួលក្នុងការចាប់អារម្មណ៍នៅពេលដែលយើងដឹងថាតើកិច្ចសម្ភារឬការសម្ភាររបស់នៅពេលដែលយើងធ្វើការវាយ៉ាងកើតឡើងទៅយ៉ាងណានិងវាប្រព្រឹត្តទៅយ៉ាងណាហើយងាយស្រួលដោះស្រាយនៅបញ្ហាគ្រប់យ៉ាងខ្ញុំគិតថាការបញ្ចូលការរៀនពិតជាល្អបងខ្ញុំសង្ឃឹមថាបើសិនជាថ្ងៃក្រោយអាចមានកម្មវិធីនឹងល្អទៀតសម្រាប់សិស្សប្អូនចំនួនក្រោយខ្ញុំគិតថាពួកគាត់នឹងមានការយល់ដឹងច្រើនចំពោះការសិក្សានេះហើយក៏ជួយគាត់ក្នុងចំណែកមួយក្នុងការស្វែងរកការងារធ្វើល្អថ្ងៃនេះខ្ញុំបានរៀននៅវគ្គបណ្ដុះបណ្ដាលវគ្គខ្លីគឺដែលមានឈ្មោះថាទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលគាត់មានសាខានៅខេត្តកំពតបានចុះមកជួយបង្រៀនពួកសិស្សានុសិស្សឆ្នាំទី2ទាំងអស់ហើយនឹងខ្ញុំទទួលបានចំណេះដឹងច្រើនមួយចំនួនដែលតកតនឹងការសម្ភារការងារយល់ដឹងពីប្រការជៀសវាងនៅពេលសម្ភារការងារហើយនឹងចំណុចដែលខ្ញុំពេញចិត្តបំផុតនោះគឺនៅសំណួរខ្លះខ្លះដែលតកតនឹងគួរដែលយើងយល់ដឹងមុនពេលដែលយើងចូលសម្ភារការងារឬមួយក៏ដាក់សម្ភារការងារនៅស្ថាប័នឬក្រុមហ៊ុនណាមួយចំពោះអារម្មណ៍របស់ខ្ញុំផ្ទាល់ការសិក្ខាសាលា
រយៈពេលខ្លីនេះគឺវាមានសារៈសំខាន់ណាស់សម្រាប់សិស្សានុសិស្សក៏ដូចជារូបខ្ញុំផ្ទាល់នៅពេលដែលខ្ញុំបញ្ចប់ការសិក្សាខាងមុខនេះគឺវាជាដំណោះស្រាយមួយនៅពេលណាដែលខ្ញុំរកការងារធ្វើនិងសម្ភារការងារគឺខ្ញុំអាចដឹងនៅសំណួរខ្លះៗនិងប្រការដែលគួរជៀសវាងដើម្បីឆ្លើយតបឲ្យបានទាន់ពេលវេលាទៅនឹងការវិវត្តនិងតម្រូវការរបស់ទីផ្សារការងារសិស្សនិស្សិតនិងកម្លាំងពលកម្មទាំងអស់ត្រូវតែត្រៀមខ្លួនក្នុងការប្រកួតប្រជែងយកឱកាសការងារតាមរយៈការត្រៀមខ្លួននិងស្វែងយល់ពីគន្លឹះសំខាន់ៗក្នុងការទទួលបានការងារហើយនេះសិស្សនិស្សិតអ្នកស្វែងរកការងារធ្វើនិយោជកព្រមទាំងប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលកំពុងស្វែងរកការងារធ្វើអាចទទួលបានសេវាផ្តល់ជូនដោយរដ្ឋាភិបាលនេះដោយងាយស្រួលនិងឥតកម្រៃតាមរយៈលេខទូរស័ព្ទ016 78 66 55ឬគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនៃការងារ www.nea.gov.kh ជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅព័ត៌មានជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុននិងរោងចក្រសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះនៅក្នុងកម្មវិធីធីវិតនេះយើងកំពុងបណ្ដុះបណ្ដាលយុវជននៅទូទាំងប្រទេសកម្ពុជាប្រសិនបើលោកអ្នកបានបញ្ចប់ថ្នាក់ទី9ហើយអ្នកចង់រៀនជំនាញអនុវត្តជាក់ស្តែងដើម្បីស្វែងរកការងារធ្វើសូមបញ្ជាក់មកកាន់គ្រឹះស្ថានធីវិតរដ្ឋាភិបាលផ្តល់អាហារូបករណ៍ជាច្រើនហើយយើងអាចជួយអ្នកក្នុងការស្វែងរកឱកាសចូលធ្វើកម្មសិក្សាជាមួយក្រុមហ៊ុនឯកជននានាវគ្គសិក្សាសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈនេះគឺមាននៅក្នុងផ្នែកសំណង់មេកានិករថយន្តនិងព័ត៌មានវិទ្យាធុរកិច្ចខ្ញុំចង់ឲ្យក្តីសុបិនរបស់ខ្ញុំទទួលបានជោគជ័យខ្ញុំចង់អភិវឌ្ឍជីវភាពរស់នៅរបស់ខ្ញុំមានជំនាញច្បាស់លាស់គឺទទួលបានប្រាក់ចំណូលខ្ពស់ដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Minibia Cambodia Co Ltd ត្រូវការជ្រើសរើសកម្មការនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់32ឆ្នាំមិនចេះអក្សរក៏អាចដាក់ពាក្យបានដែរក្រុមហ៊ុននឹងផ្តល់ជូននៅប្រាក់ខែ128ដុល្លារមានកន្លែងស្នាក់នៅថ្លៃទឹកថ្លៃភ្លើងដោយមិនគិតថ្លៃផ្ដល់បាយស3ពេលក្នុងមួយថ្ងៃទទួលបានសហយធ្វើដំណើរ7ដុល្លារក្នុងមួយខែមានបន្ទប់សង្គ្រោះបឋមមានគ្រូពេទ្យប្រចាំការប្រាក់ឧបត្ថម្ភថ្លៃព្យាបាលនិងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតបើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016 78 66 និង55ក្រុមហ៊ុន Sunway Cambodia Co Ltd គឺជារោងចក្រជប៉ុនដំឡើងសម្ភារៈបរិក្ខារអគ្គិសនីត្រូវការជ្រើសរើសកម្មការនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់28ឆ្នាំមានអត្តសញ្ញាណប័ណ្ណឬលិខិតមានតម្លៃស្មើក្រុមហ៊ុននឹងផ្តល់ជូននៅប្រាក់ខែ128ដុល្លារប្រាក់រង្វាន់ធ្វើការទៀងទាត់10ដុល្លារក្នុងមួយខែផ្ដល់ជូននៅប្រាក់ឧបត្ថម្ភ8ដុល្លារសម្រាប់ការធ្វើដំណើរនិងស្នាក់នៅផ្ដល់ជូននៅប្រាក់ថ្លៃអាហារ2000រៀលក្នុងមួយថ្ងៃផ្ដល់ជូននៅអាហារសម្រន់ជារៀងរាល់ថ្ងៃសម្រាប់កម្មកកម្មការនីទាំងអស់បើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016 78 66 និង55លើពីនេះទៅទៀតនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនៅព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅ
រាជធានីភ្នំពេញទូរស័ព្ទលេខ0167686155ខេត្តសៀមរាបទូរស័ព្ទលេខ0165366155ខេត្តបាត់ដំបងទូរស័ព្ទលេខ0169266155ខេត្តកំពតទូរស័ព្ទលេខ0165066155ខេត្តស្វាយរៀងទូរស័ព្ទលេខ0166466155ខេត្តកំពង់ចាមទូរស័ព្ទលេខ0656566655ខេត្តតាកែវទូរស័ព្ទលេខ0766766155ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh សូមជម្រាបជូនដំណឹងទៅដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងក៏មានផ្សព្វផ្សាយឡើងវិញនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.ocm.gov.kh ផងដែរនាងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលនឹងវិលមកជួបប្រិមត្តទូរទស្សនិកជននាសប្ដាក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាមិនតូចចិត្តទេឃើញគេណាមីមិនត្រូវអាយអត់ធំរៀងគឺមានតម្លៃមិនតូច